សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបសម្លសម្លក់មកចែកជូនបងប្អូនទស្សនានៅពេលបន្តិចទៀតនេះនេះគឺជាបន្លែបងប្អូនសម្រាប់ស្លមានផ្សិតបងប្អូននេះបងប្អូនធ្លាប់ស្គាល់ទៅហើយបន្លែទាំងអស់នេះបងប្អូនThank you.
្លែងអំណរអរគុណដ៏ជ្រាលជ្រៅបំផុតអំពីបងប្អូនដែលបានទស្សនានៅខ្សែវីដេអូមុខម្ហូបខ្មែរស្ត្រីមេផ្ទះខ្មែរចុងភៅខ្មែរមុខម្ហូបខ្មែរនេះសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លានឃ្លាតឡើយសូមអរគុណនិងអរព្រះគុណ